ឥឡូវប្រហែលអាទិត្យខាងមុខនេះអត់បានវាយណាថ្ងៃសៅរ៍នេះនៅឯនេប៉ាល់ទេថ្ងៃអាទិត្យបានហោះមកអត់ថ្ងៃច័ន្ទប្រជុំគណៈអចិន្ត្រៃយ៍ថ្ងៃអង្គារថ្ងៃ3ប្រជុំនៅពេញថ្ងៃ4ទៅសៀមរាបថ្ងៃ5ទៅវៀងចន្ទថ្ងៃ6នៅវៀងចន្ទល្ងាចថ្ងៃ6ហោះទៅហាណូយថ្ងៃ7នៅហាណូយថ្ងៃ8ចេញពីហាណូយដល់ពេញថ្ងៃ9កាចៅបើមិនទៅវាមិនកើតមិនចៅបកើតទេចៅរបស់ប្អូនប្អូនពៅរបស់ខ្ញុំតិចទៀតវាបានចៅទួតហើយវាលឿនជាងឯងទៅទៀតវាពៅមែនក៏ប៉ុន្តែបើតិចតិចកូនរបស់វាឲ្យយកមានប្តីហើយតែមានប្តីមានកូននេះដល់មានកូនឥឡូវចៅរបស់វាវាឲ្យមានប្តីទាំងក្មេងទៀតតិចទៀតវាន់ចៅទួតមុនយើងហើយយើងទៅរងចាំទៅរងចាំបើមិនទៅការថ្ងៃសៅរ៍បានមកពីហាណូយទៅថ្ងៃ9ថ្ងៃ3ថ្ងៃ3ចាំថ្ងៃសៅរ៍អូថ្ងៃសៅរ៍ថ្ងៃការក្មួយថ្ងៃ9ថ្ងៃ9ចាំថ្ងៃសៅរ៍អញ្ចឹងយើងវាយថ្ងៃអាទិត្យបានរៀបសតរៀបចំប្រកដីទិនអាណៃមួយថ្ងៃអាទិត្យអញ្ចឹងនៅតែអត់បានវាយតដែលទេហ៎តមទេគឺបីអានឹងការងារយើងវាអញ្ចឹងហើយមិនដឹងថាបំណុលនោះប្រមាណពេលដែលចេញទៅក្រៅប្រទេសឯកសារសម្រាប់ពិនិត្យនឹងចុះហត្ថលេខានៅកកកុញនៅនឹងមិនដឹងថាថ្ងៃនេះគេទុកឲ្យយើងសញ្ញាប្រមាណនេះមុខក៏សម្រុកឯកសារមុនពេលដែលយើងចេញដំណើរទៅក្រៅប្រទេសហើយប៉ុន្តែវាត្រូវតែធ្វើ